ជាសួស្តីបងប្អូនជួបគ្នានៅវីដេអូថ្មីមួយទៀតហើយថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនពីរបៀបធ្វើសណ្តែកបាយចំហុយចាសសណ្តែកបាយចំហុយនេះគ្រឿងផ្សំវាយើងមានដូចជាសណ្តែកបាយនេះគឺយើងយកទៅត្រាំទឹករយៈពេល4ម៉ោងទៅ5ម៉ោងមានម្សៅអង្ករដំណើបស្ករសល្ងទឹកដោះគោខាប់ដូងទុំបងប្អូនហើយនឹងអំបិលចាឥឡូវមុននឹងចាប់ការធ្វើសូមបងប្អូនទីណែនាំរបស់ខ្ញុំអ្នកមួយអ្នកមួយសូមណាចាសូមអរគុណច្រើនតែឥឡូវយើងចាប់ការធ្វើគឺយើងយកសណ្តែកនេះទៅដាក់ឲ្យពុះបន្តិចសិនទៅចាំហើយចាឥឡូវសណ្តែករបស់យើងបានដាំឆ្អិនហើយយើងចាប់ដាំដាក់ចូលក្នុងឆ្នាំងដើម្បីលាយអូមកទៀតกับติ๊กติ๊กដាក់ម្សៅអង្ករណាចូលលាយជាមួយសណ្តែករបស់យើងយើងច្របល់ម្សៅជាមួយនឹងសណ្តែករបស់យើងឲ្យវាសព្វជាមួយគ្នាបន្ទាប់មកយើងដាក់ទឹកដោះគោនេះយើងដាក់អំបិលបន្តិចបងប្អូនគេដាក់ស្ករសមកបន្តិចទៅដើម្បីឲ្យវារៀងផ្អែមឡមឡមឥឡូវយើងច្របល់ជាមួយនឹងសាច់ដូងយើងបន្ថែមទៀតទៅដើម្បីឲ្យវាសប់ចា៎ឥឡូវសណ្តែករបស់យើងយើងបានលាយរួចរាល់ហើយជាមួយនឹងដូងម្សៅហើយនឹងស្ករសឥឡូវចាប់ផ្ដើមយកដាក់ចូលក្នុងចានដើម្បីយកទៅចំហុយយើងលាបខ្លាញ់វាបន្តិចទៅដើម្បីឲ្យវាជាប់
ឡើយយើងចាប់ដើមយកទៅចំហុយប្រហែលជា15នាទីទៅវានឹងអាចឆ្អិនហើយព្រោះអីសណ្ដែករបស់យើងយើងបានដាំឆ្អិនរួចម្សារួចហើយហើយយើងធ្វើបែបនេះបានវាអត់កពុលបងប្អូនបន្ទាប់មកយើងយកទៅចំហុយតែប្រហែលជា10ទៅ15នាទីវានឹងអាចឆ្អិនឥឡូវយើងចាប់ផ្ដើមកោសដូងនេះដើម្បីយើងមកលាយជាមួយនឹងសណ្ដែកចំហុយរបស់យើងមានល្ងមានស្ករសហើយនឹងដូងយើងកោសជាប់ជាមួយនឹងសាច់ដូងរបស់យើងបងប្អូនចាឥឡូវសណ្ដែកចំហុយរបស់យើងបានធ្វើហើយរួចរាល់ហូបបាយដល់ពេលហូបហើយទៅទៀតទៅទៅចូលហើយទៅណាហើយ